ដើម្បីទទួលបាននូវវីដេអូថ្មីៗសូមចុចទៅលើពាក្យ Subscribe ឬចុចទៅលើសញ្ញាកណ្ដឹងជាការស្រេចសូមអរគុណសូមជូនរឿងនិទានខ្មែររឿងឯកបតគហបតីដកស្រង់ចេញពីប្រជុំនិទានជាតកភាគ7លោកតានាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនៅជាទីមេត្រីស្វាគមន៍លោកតានាងនិងប្រិយមិត្តសាជាថ្មីមកកាន់ Channel រឿងព្រេងខ្មែរជាបន្តទៀតនៅក្នុងថ្ងៃនេះខ្ញុំបាទជូននៅវីដេអូរឿងនិទានជាតកដែលជារឿងប្រភេទអប់រំតាមបែបព្រះពុទ្ធសាសនាមួយរឿងយកមកជម្រាបជូនលោកតានាងនិងប្រិយមិត្តហើយរឿងនិទានដែលពោពេញទៅដោយគំនិតអប់រំតាមបែបព្រះពុទ្ធសាសនាដែលខ្ញុំបាទលើកយកមកនិទានមួយនេះក៏សូមផ្ញើជូនប្រិយមិត្តដែលតែងតែនិយមគាំទ្រ Channel ព្រេងខ្មែរស្ដាប់កំសាន្តទាំងអស់គ្នាដូចតទៅកាលនោះព្រះមានព្រះភិក្ខគង់នៅវត្តចិត្តពុនចិត្តក្រុងសាវត្ថីមានគហបតីម្នាក់កើតទុក្ខក្រៀមក្រំបានចូលទៅគាល់ព្រះអង្គក្រាបថ្វាយបង្គំហើយអង្គុយក្នុងទីគួរមួយព្រះសម្ពុទ្ធត្រាស់សួរថាមនីលគហបតីអ្នកមានមុខក្រៀមស្រពាប់ស្រពូនបែបនេះតើមានរឿងហេតុអ្វីទៅគហបតីក្រាបបង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនទូលព្រះបង្គំមានបុត្រតូចតែមួយគត់ឥឡូវវាធ្វើមរណកាលចោលខ្ញុំព្រះអង្គទៅនិយាយដូច្នេះហើយក៏យំសោកចំពោះព្រះភ័ក្ររៀបរាប់ថាមនីលកូនសម្លាញ់ឪពុកស្រឡាញ់កូនណាស់ស្រឡាញ់កូនស្មើនឹងជីវិតរបស់ឪពុកតាំងពីកូនស្លាប់ទៅឪពុកតែងតែយំសោកហើយរកកូននៅជាបណ្ណឋានរាល់ថ្ងៃកិច្ចការនឹងចំណីអាហារឪពុកលះបង់អស់ហើយឥតចង់បានទ្រព្យឥតស្រេកឃ្លាននោះទេតើឥឡូវនេះកូននៅទីណាឲ្យឪឃើញមកផងព្រះសម្ពុទ្ធក៏ត្រាស់សួរថាមនីលគហបតីដំណើរនេះពិតយ៉ាងនឹងហើយសេចក្តីសោកស្ដាយខ្សឹកខ្សួលទុកទោចិត្តនឹងការចង្អៀតចង្អល់ចិត្តតែងកើតមកអំពីសេចក្តីស្រឡាញ់មានសេចក្តីស្រឡាញ់ជាដែនកើតគហបតីឆ្លើយបដិសេធពុទ្ធភាសិតនេះថាត្រូវដូច្នោះខ្លះដែរប៉ុន្តែបើតាមពិតនោះសេចក្តីត្រេកអរនិងសេចក្តីរីករាយតែងកើតមកអំពីសេចក្តីស្រឡាញ់មានសេចក្តីស្រឡាញ់ជាដែនកើតវិញទេនិយាយដូច្នេះហើយក៏ក្រោកចាក់អាសនៈចេញទៅអត់មានការគួសមចំពោះព្រះសម្ពុទ្ធសោះឡើយទៅដល់ពែកកណ្ដាលផ្លូវក៏បានជួបពួកអ្នកលេងល្បែងភ្នាល់ហើយក៏និយាយប្រាប់អ្នកទាំងនោះថាព្រះពុទ្ធបានសម្ដែងខុសយ៉ាងដូច្នេះថាសេចក្តីទុក្ខសោកកើតមកពីសេចក្តីស្រឡាញ់ចំណែកខ្ញុំវិញនេះណាខ្ញុំយល់ថាសេចក្តីត្រេកអររីករាយសប្បាយកើតពីសេចក្តីស្រឡាញ់វិញទេពួកអ្នកលេងឆ្លើយអបជើងថាប្របាទរួចលោកមានប្រសាសន៍ពិតជាត្រឹមត្រូវហើយគហបតីក៏គិតថាវាទ្យរបស់អញសំគ្នានឹងយោបល់របស់ពួកអ្នកលេងនេះហើយគិតដូច្នោះហើយក៏ដើរចេញពីទីនោះទៅពាក្យនេះក៏បានលឺខ្ចោខ្ចាយទៅក្នុងព្រះរាជវាំងព្រះបាទបសេនៈតិកោសលត្រាស់សួរនាងមាលិកាទេវីជាមហេសីថាព្រះសមណគោតមជាគ្រូរបស់នាងបានសម្ដែងថាសេចក្តីទុក្ខសោកកើតអំពីសេចក្តីស្រឡាញ់ដូច្នោះមែនឬពេលនោះព្រះនាងមលិកាទេវីក៏ក្រាបបង្គំទូលថាបើព្រះសម្ពុទ្ធបរមគ្រូសម្ដែងយ៉ាងណាពិតជាដូច្នោះមែនហើយក្រាបទូលវេលានោះព្រះបាទបសេនៈតិកោសលទ្រង់ខ្ញាល់ចំពោះនាងមលិកាទេវីថាណែមលិកានាងចេះតែចាក់បណ្ដោយឲ្យតែគ្រូថាយ៉ាងណាសិស្សចេះតែគ្រប់គ្រងថាត្រូវយ៉ាងនោះឬនាងចូលជិះចេញអំពីមុខអញទៅនាងឯងខលខូចណាស់ពេលនោះនាងក៏ចេញទៅរៀបដំណាក់វិញលុះពេលទៅដល់ហើយក៏បានហៅនាលក្ខិខៈព្រៀមឲ្យចូលគាល់មានព្រះសវនីថាណែព្រៀមចូលអ្នកទៅគាល់ព្រះសម្ពុទ្ធបរមគ្រូថាខ្ញុំសូមថ្វាយបង្គំព្រះបាទាដោយសិរសាហើយថាខ្ញុំសូមក្រាបបង្គំទូលសួរអំពីព្រះវិចារថាសេចក្តីទុក្ខសោកកើតអំពីសេចក្តីស្រឡាញ់មានសេចក្តីស្រឡាញ់ជាដែនកើត
តើព្រះអង្គបានសម្ដែងដូច្នេះមែនឬទេកាលដែលនិលេចកៈព្រាហ្មណ៍ទៅដល់ថ្វាយបង្គំតាមដំណើរការហើយព្រះសម្ពុទ្ធក៏ត្រាស់ថាពិតដូច្នោះមែនរឿងធ្លាប់មានមកហើយមនាលព្រាហ្មណ៍ក្នុងក្រុងសាវត្ថីនេះមានស្ត្រីម្នាក់កើតទុក្ខសោកព្រោះតែមេដារបស់នាងស្លាប់នាងទៅជាឆ្កួតដើរគ្រប់ច្រកល្ហកសួររកមេដារបស់ខ្លួននេះហើយគឺជាសេចក្តីទុក្ខសោកកើតអំពីសេចក្តីស្រឡាញ់មនាលព្រាហ្មណ៍ក្នុងក្រុងសាវត្ថីនេះឯងមានបុរសម្នាក់កើតទុក្ខព្រោះតែមេដាស្លាប់ដែរតែបុរសនោះទៅជាឆ្កួតដើរគ្រប់ច្រកល្ហកសួររកមេដារបស់ខ្លួននេះហើយគឺជាសេចក្តីទុក្ខដែលកើតមានអំពីសេចក្តីស្រឡាញ់មនាលព្រាហ្មណ៍ក្នុងក្រុងសាវត្ថីនេះឯងមានស្ត្រីម្នាក់ទើបនឹងមានស្វាមីពួកញាតិរបស់នាងមិនពេញចិត្តក៏បាននិយាយបំបែកចែងអំពីស្វាមីបំរុងលើកនាងទៅឲ្យបុរសដទៃទៀតនាងមានសេចក្តីស្រឡាញ់ចំពោះស្វាមីបានដំណាលរឿងនោះប្រាប់រីឯស្វាមីក៏មានសេចក្តីស្រឡាញ់ចំពោះនាងដែរសុខចិត្តស្លាប់ទាំងអស់គ្នាសូមឲ្យបានជួបគ្នាក្នុងបរលោកទៅលុះគិតស្រស់ស្រួលគ្នាដូច្នេះហើយស្វាមីកាប់ប្រពន្ធជាពីកំណាត់ហើយវះពោះខ្លួនឯងស្លាប់ជាមួយគ្នាទៅនេះឯងគឺជាសេចក្តីទុក្ខសោកដែលកើតអំពីសេចក្តីស្រឡាញ់គ្រានោះនិលេចកៈព្រាហ្មណ៍ត្រេកអរហើយអនុមោទនាចំពោះព្រះពុទ្ធភាសិតនេះហើយក៏ថ្វាយបង្គំលាទៅបរមរាជវាំងនាំពុទ្ធភាសិតនេះទៅក្រាបទូលនាងមាលិកាទេវីតាមដំណើររឿងព្រះនាងមាលិកាទេវីមានព្រះទ័យរីករាយចូលទៅគាល់ព្រះបាទបសេនតិកោសលទូលសួរថាបពុតមហារាជកុមារីព្រះនាមវជរីជារាជធីតាតើព្រះអង្គសពព្រះទ័យស្រឡាញ់ឬទេអឺមាលិកាយើងស្រឡាញ់វជរីកុមារណាស់ពេលនោះនាងក៏សួរបន្តថាប្រសិនបើថ្ងៃណាមួយកុមារីនេះនិរិយប្រាប់ប្រាស់ទៅតើព្រះអង្គមានសេចក្តីទុក្ខសោកដោយព្រះទ័យឬទេពេលនោះព្រះអង្គក៏តអឺមាលិកាបើដូច្នេះមែនជីវិតរបស់អញក៏មុខជានឹងប្រែប្រួលទៅដែរចំណងបើសេចក្តីទុក្ខសោកនោះនឹងខានកើតមានដល់អញឯណាបានគ្រាន់តែឮដូច្នេះព្រះនាងមាលិកាក៏សួរបន្តថាបពិតមហារាជនាងវាសភខតិយាព្រះអង្គសព្រះទ័យស្រឡាញ់ឬទេអឺមាលិកាយើងស្រឡាញ់វាសភខតិយាណាស់ចុះប្រសិនបើថ្ងៃណាមួយនាងប្រាត់ប្រាស់នារីទៅតើព្រះអង្គមានសេចក្តីទុក្ខសោកទោចព្រះទ័យដែរឬទេយីអើពិតជាមានណាស់ហើយពេលនោះព្រះនាងក៏សួរបន្តថាបពិតមហារាជវិឌូរភសេនាបតីព្រះអង្គសព្វព្រះរាជារតីស្រឡាញ់រាប់អានដែរឬទេអឺមាលិកាយើងស្រឡាញ់សេនាបតីនេះណាស់ចុះប្រសិនបើថ្ងៃណាមួយសេនាបតីនោះត្រូវប្រព្រឹត្តនារីទៅតើព្រះអង្គមានសេចក្តីទុក្ខសោកទោចព្រះទ័យដែរឬទេក្រាបទូលអើពិតជាមានណាស់ហើយបពិតមហារាជចុះប្រសិនបើខ្លួនខ្ញុំម្ចាស់តើព្រះអង្គសព្វព្រះរាជារតីស្រឡាញ់ដែរឬទេយីអើមាលិកាឯងជាទីស្រឡាញ់របស់អញណាស់ដែរចុះប្រសិនបើថ្ងៃណាមួយខ្ញុំម្ចាស់ប្រព្រឹត្តនារីចាក់ព្រះអង្គទៅតើព្រះអង្គមានសេចក្តីទុក្ខសោកអាឡោះអាឡ័យទោចព្រះរាជារតីដែរឬទេអើមាលិកាបើឯងប្រាប់ប្រាស់ពីអញទៅសេចក្តីទុក្ខសោកនឹងកើតមានដល់អញប្រកបណាស់សូម្បីតែជីវិតរបស់អញក៏នឹងប្រែប្រួលទៅតាមនោះដែរបពិតមហារាជដែនកសីនិងដែនកសលតើព្រះអង្គសព្វព្រះទ័យដែរឬទេយីអើមាលិកាដែនទាំងពីរនេះជាទីស្រឡាញ់របស់យើងប្រកបណាស់ព្រោះយើងប្រាប្រាស់ក្លឹមច័ន្ទដែលបានមកអំពីដែនត្រុសត្រង់កំរងគ្រឿងក្រអូបនិងគ្រឿងលៀបផ្សេងផ្សេងអនុភាពនៃដែនទាំងពីរនេះឯងចុះបើថ្ងៃណាមួយដែនទាំងពីរនេះមានវិបត្តិប្រែប្រួលទៅតើព្រះអង្គមានសេចក្តីទុក្ខសោកទោចព្រះទ័យឬទេក្រាបទូលអើមាលិកាពិតជាមានណាស់ហើយកាលបើព្រះបសេនតិកោសលបានយល់ហេតុផលនៃសេចក្តីស្រឡាញ់និងសេចក្តីទុក្ខសោកដូច្នេះហើយនាងមាលិកាទេវីក៏ក្រាបបង្គំទូលថាបពិតមហារាជព្រះអរហន្តសម្ពុទ្ធបរមគ្រូរបស់ខ្ញុំទ្រង់ជ្រាបច្បាស់ឃើញច្បាស់តាមដំណើរនេះហើយព្រះអង្គក៏ត្រាស់សម្ដែងថាពេយជាតិកាសោកបរិខៈតោមនសុបាយិសាពេយបភូតិកាប្រែថាសោកខ្សឹកខ្សួលសេចក្តីទុក្ខតូចចិត្តសេចក្តីចង្អៀតចិត្តតែងកាត់ឡើងអំពីសេចក្តីស្រឡាញ់មានសេចក្តីស្រឡាញ់ជាដែនកើតព្រះបាទបសេនតិកោសលក៏ត្រាស់ថាអស្ចារ្យណាស់មាលិកាព្រះពុទ្ធអង្គនោះប្រហែលជាទ្រង់ត្រាស់ដឹងឃើញច្បាស់ដោយប្រាជ្ញាមែន
នាងចូលឲ្យទឹកសម្រាប់ជម្រះកាយដល់អញលុះព្រះអង្គជម្រះព្រះកាយហើយពៀនាសម្ពុទ្ធប្រណមអញ្ជលីឈ្មោះត្រង់ទីព្រះសម្ពុទ្ធទ្រង់គង់បន្លឺឧទានអស់វីរៈ3ដងថាអ្នកមោតសៈភគវតោអរហតោសម្មាសម្ពុទ្ធសៈពុទ្ធភាសិតអប់រំនៅក្នុងរឿងឯកបតគហបតីគឺសេចក្តីទុក្ខសោកកើតអំពីសេចក្តីស្រឡាញ់លោកអ្នកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនិងជាទីមេត្រីរឿងឯកបតគហបតីដែលជារឿងនិទានជាតកដកស្រង់ចេញពីប្រជុំនិទានជាតកភាគ7ដែលខ្ញុំបាទបានលើកយកមកនិទានជូនប្រិយមិត្តបានស្ដាប់នៅក្នុងពេលនេះក៏បានឈានចូលមកដល់នាទីបញ្ចប់ទៅហើយសូមអរគុណលោកអ្នកនាងនិងប្រិយមិត្តដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានទស្សនាក៏ដូចជាស្ដាប់នៅក្នុងវីដេអូនេះតាំងពីចំណុចចាប់ផ្ដើមរហូតមកដល់ចំណុចបញ្ចប់ប្រសិនបើលោកអ្នកនាងដែលជាប្រិយមិត្តថ្មីហើយចង់ទទួលបាននូវវីដេអូថ្មីៗជាបន្តទៀតពី Channel រឿងព្រេងខ្មែររបស់ខ្ញុំបាទលោកអ្នកនាងនិងប្រិយមិត្តអាចចុចទៅលើពាក្យថា Subscribe ឬចុចទៅលើសញ្ញាកណ្ដឹងឬក៏លោកអ្នកអាចចុច Like ឬក៏ Comment ដើម្បីបញ្ចេញជាមតិយោបល់មកកាន់ខាងក្រោមវីដេអូរបស់ខ្ញុំបាទបានផងដែរអធិស្ឋានប្រសិនបើការជម្រាបជូនរបស់ខ្ញុំបាទនៅក្នុងវីដេអូនេះមានកន្លែងលើលោះឬខ្វះខាតត្រង់ចំណុចប្រការណាមួយដែលពុំទាន់បានត្រឹមត្រូវនៅឡើយសង្ឃឹមថាជួបលោកអ្នកនាងជាបន្តទៀតនៅក្នុងវីដេអូក្រោយៗនៅក្នុងពេលនេះខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាជូនពរលោកអ្នកសុខភាពល្អនិងសំណាងល្អ